បាទសម្រាប់វីដេអូនេះមកលេងភាសាខ្មែរម្ដងបងត្រីស្រែល្អល្អបងជិះពេលធ្វើវីដេអូបង្ហាញបងប្អូនមើលមកខែនេះខ្វះទេត្រីស្រែហូបនៅស្រុកខ្សែជនបទយើងទៅផ្សារក៏ឆ្លៀតពេលធ្វើវីដេអូបង្ហាញបងប្អូនមើលដល់ទិញម្ហូបអញ្ចឹងទៅក៏ឆ្លៀតពេលធ្វើវីដេអូមកវីដេអូបង្ហាញបងប្អូនមើលរបស់ស្រែស្រែម្ដងប្រីនៅទីក្រុងថៃយើងក៏ឆ្លៀតយើងក៏ដើរទៅផ្សារថៃអញ្ចឹងแล้วខ្ញុំមកខ្មែរយើងក៏ឆ្លៀតពេលធ្វើវីដេអូបង្ហាញពីស្រុកស្រែជនបទម្ដងផ្សារគេខុសគ្នាអញ្ចឹងត្លៀមទម្លាប់អ្នកស្រុកស្រែបងប្អូនចេះឯងលឹមឡើងដើរទិញម្ហូប ព្រៃអត់មានអីធ្វើព្រលឹមឡើងក៏ទៅផ្សារទិញម្ហូបទិញអីរបស់ទិញរបស់ស្រែស្រែហូបយើងចង់ចូលយើងចង់ដូរម្ហូបម្ដងយើងមកស្រែយើងមកខ្មែរយើងក៏ឆ្លៀតពេលធ្វើម្ហូបខ្មែរហូបម្ដងបងប្អូនផ្សារនេះរួមទៅមនុស្សច្រើនមនុស្សច្រើនគេមែនផ្សារពេលព្រឹកគេខ្ញុំទៅសុទ្ធតែមនុស្សបងប្អូនអើយតែលក់របស់ស្រែទាំងអស់ប្លែកជាផ្សារនេះមនុស្សច្រើនមែនមកមកមកផ្សារនេះខាន់មកយូរនេះថតតែមួយជ្រុងតូចខ្ញុំមកឆ្លៀតពេលធ្វើវីដេអូបង្ហាញបងប្អូនមើលទិញបានប៉ុណ្ណេះបងប្អូនបានមន់បានបន្លែសម្រាប់វីដេអូនេះតែប៉ុណ្ណឹង bye bye.